Sanchez ចូលរួមក្លឹបថ្មីនៅបារាំងក្រោយបញ្ចប់កុងត្រាជាមួយ Inter Milan ខ្សែប្រយុទ្ធ Alexis Sanchez បានស្វែងរកត្រកូលថ្មីបន្ទាប់ពីចែកផ្លូវគ្នាជាមួយ Inter Milan ដោយមានដំណライបទេនៅក្នុងទីផ្សារដោះដូររដូវក្តៅនេះកាលពីថ្ងៃពុធកន្លងទៅនេះក្លឹប Olympique Marseille បានប្រកាសថាពួកគេបានឈានដល់ការព្រមព្រៀងផ្ទៃខ្សែប្រយុទ្ធវ័យ33ឆ្នាំម្ចាស់ពាន Copa អាមេរិកាពីសម័យរូបនេះនិងលេងជាមួយអតីតមិត្តរួមក្រុម Arsenal មួយចំនួនដូចជា Mateo Gendeziz set Colasinya និង Nuno Tavares ដែលជាសមាជិករបស់ Maxey ការផ្លាស់ទៅក្លឹបដែលមានមូលដ្ឋាននៃភូមិខាងត្បូងប្រទេសបារាំង Sanchez អាចជាជំនួយបន្ថែមសម្រាប់ពួកគេក្នុងការប្រជែងជើងឯកលីកកម្ពុជាបារាំងក្រោយខកខានអស់រយៈពេលជាច្រើនឆ្នាំក្រោមការដឹកនាំរបស់អ្នកចាត់ការថ្មីលោក Igor Tudor Maxey បានបញ្ចប់រដូវកាល2021-2022ក្នុងចំណាត់ថ្នាក់លេខ2 ក្នុងតារាងលីកអងដែលមានកំលិត15ពិន្ទុពីក្រុមជើងឯកប៉ារីសសាំងសេម៉ាំងគណៈពេលរង្វាន់កបដឺហ្វ្រង់ពកែកធ្លាក់ត្រឹមវគ្គ8ក្រុមចុងក្រោយក្រុមធ្វើជើងរបស់នេះ សោមរំលឹកថាសានឆេសចាយពេលនៅសេរីអេ3រដូវកាលប៉ុន្តែគេពិបាកទទួលបានឱកាសបង្ហាញខ្លួនក្នុងជម្រើសដំបងនៅអ៊ីនទើប៉ុន្តែបីជាបានរួមចំណាយជួយក្រុមនេះឈ្នះជើងឯកលីកកាលពី2រដូវកាលមុនកន្លងអតីតខ្សែប្រយុទ្ធរបស់ FC បាសេឡូណារូបនេះបានបង្ហាញសមត្ថភាពដល់កម្រិតខ្ពស់របស់ខ្លួនការប្រកបអាជីពនៅក្លឹបកំភ្លើងថូម៉ាសណុលប៉ុន្តែអ្វីៗត្រូវបានផ្លាស់ប្ដូរក្រោយពីខ្សែប្រយុទ្ធឆលីរូបនេះផ្លាស់ទៅ Manchester United ក្នុងឆ្នាំ2017 នៅអ៊ីនទើសាន់ឆេសរកក្របបាល់បាន20គ្រាប់និងបញ្ជូននៅមេរុងគ្រាប់បញ្ចប់ទី23គ្រាប់ក្នុងចំណោមការបង្ហាញខ្លួន108លើកហើយលីកអង្គគឺជាលីកថមបំផុតទី4នៅអឺរ៉ុបដែលសាន់ឆេសចូលរួមខ្សែប្រយុទ្ធវ័យ33ឆ្នាំរូបនេះចាប់ផ្ដើមប្រកបអាជីពនៅអឺរ៉ុបជាលើកដំបូងនៅក្លឹប Juvenes ក្រោយផ្លាស់ពី River Plate ក្នុងឆ្នាំ2008ហើយមិនយូរប៉ុន្មានគេក៏ទទួលបានការចាប់អារម្មណ៍ពីក្លឹបថមថមជាច្រើននៅអឺរ៉ុបរហូតបានផ្ទេទៅបាសេឡូណាសម្រាប់ក្រុមជំនួយចិត្តឆេលីវិញគេបានរួមចំណាយជ ឈ្នះជើងឯកក োপা អាមេរិកាពីរលើកក្នុងឆ្នាំ2015និង2016ដោយទទួលបានជ័យជំនះក្នុងវគ្គផ្តាច់ព្រ័ត្រលើអាហ្សង់ទីនទាំងពីរដង